អញ្ចឹងសម្រាប់ជាមួយនឹង JavaScript អ្នកទាំងអស់គ្នាវាក៏មាននៅ condition statement ផ្សេងទៀតដែលឲ្យឈ្មោះថា switch ដែលវា work ស្រដៀងទៅនឹង if else if statement ដែរអញ្ចឹង switch statement នេះគឺគេប្រើប្រាស់សម្រាប់ប្រតិបត្តិនៅ executable code នៅក្នុងមួយ block ណាមួយដែលយើងចង់ទៅតាម case មួយមួយរបស់ switch អញ្ចឹងនេះគឺជាខាងក្រោមគឺជា syntax នៃការ define នៅ switch statement របស់យើងអញ្ចឹងវាចាប់ផ្ដើមដោយពាក្យគន្លឹះ switch ជាមួយនឹង expression expression នឹងគឺជា condition គឺជាលក្ខខណ្ឌដែលយើងចង់ define ដែលយើងបាន define ថាតើតើនៅពេលដែលវាជួបតម្លៃអីមួយតើយើងចង់ឲ្យវា execute នៅ code ដោយរបៀបមួយខ្លះអញ្ចឹងនៅក្នុងនេះ expression គឺជា condition ដែលយើង set អញ្ចឹងនៅក្នុង block នៃ bracket របស់ switch statement នេះគឺជា case មួយមួយមានន័យជាលក្ខខណ្ឌមួយមួយដែលយើង define ដើម្បី execute នៅ statement ណាមួយដែលយើងចង់ឲ្យវាប្រតិបត្តិនៅក្នុង application របស់យើងអញ្ចឹងនៅក្នុងនេះវា define ជា case ហើយឧទាហរណ៍នៅក្នុងនេះ A បានន័យថាជាតម្លៃដែល match ជាមួយនឹង expression ដែលបោះឲ្យអញ្ចឹង case នីមួយនីមួយហ្នឹងគឺវាតម្លៃវាមានតម្លៃដែល match ជាមួយនឹង expression របស់ switch ខាងលើអញ្ចឹងនៅពេលដែលតម្លៃនេះវា match ជាមួយនឹង expression ខាងលើវានឹង execute នៅ code នៅក្នុងខាងក្រោមរបស់ case មួយមួយហ្នឹងអញ្ចឹងប្រសិនបើ expression នេះមានតម្លៃ A អញ្ចឹង code ដែលនៅក្នុង case A នេះនឹង execute ហើយប្រសិនបើ expression វាមានតម្លៃ case ស្មើនឹង B អញ្ចឹង statement ដែលនៅខាងក្រោម case B នឹងត្រូវបាន execute ហើយយើងឃើញថាវាមាន keyword ពិសេសមួយនៅក្នុង case មួយមួយនៃ switch statement របស់យើងនឹងគឺ keyword break អញ្ចឹង keyword break នេះគឺគេប្រើប្រាស់ដើម្បីឲ្យវា break ចេញពី switch នៅពេលដែល code របស់យើងគឺ execute ចប់សព្វគ្រប់អញ្ចឹងនេះគឺជា syntax នៃការ define នៅ switch statement ដឹកឧទាហរណ៍នៅក្នុង code របស់ខ្ញុំនេះខ្ញុំមាន HTML page មួយជាមួយនឹង JavaScript ខ្ញុំមាននៅ element មួយដែលមាន ID demo បែបនេះអញ្ចឹងនៅក្នុងនេះខ្ញុំប្រើប្រាស់នៅ switch statement ដើម្បី define text on off ទៅឲ្យ element ដែលមាន ID demo នេះអញ្ចឹង condition របស់ខ្ញុំគឺបែបនេះអ្នកនាងអញ្ចឹងប៉ះសិនបើខ្ញុំ define នៅ variable x មួយដែលអាច assign តម្លៃ x ស្មើ0អញ្ចឹងនៅក្នុងនេះខ្ញុំមានលក្ខខណ្ឌរបស់ខ្ញុំ define ដោយ switch statement ដែលខ្ញុំបោះនៅ expression ជាតម្លៃនៃ x អញ្ចឹងប៉ះសិនបើក្នុង text ដែល x ស្មើនឹង0ខ្ញុំឲ្យ text ស្មើនឹង off ខ្ញុំឲ្យ text ស្មើនឹង off ហើយខ្ញុំ assign text ហ្នឹងទៅ id demo ទៅ element ដែលមាន id demo ថា off ប៉ុន្តែផ្ទុយទៅវិញប្រសិនបើ case ដែល x ស្មើនឹង1ខ្ញុំជំនួសតម្លៃហ្នឹងទៅជា on វិញទៅកាន់ element ដែលមាន id demo នេះប៉ុន្តែ default value default case នៅក្នុងនេះខ្ញុំ set ថាប្រសិនបើគេបោះមកមិនមែនជាតម្លៃ1ឬក៏0ទេអញ្ចឹងខ្ញុំ print នៅ text មួយទៅឲ្យ demo element របស់ខ្ញុំគឺ no value found ចំណុចនេះ syntax នៃ switch case នេះគឺទីមួយយើង define នៅ define ដោយពាក្យគន្លឹះ switch ជាមួយនឹង expression ហើយនៅក្នុងនេះគឺយើង define case ជា condition មួយមួយរបស់ switch ហើយក៏យើងមាននៅ case default មួយដែរប្រសិនបើអត់មានលក្ខខណ្ឌណាមួយដែលត្រូវជាមួយនឹង expression ខាងលើនេះគឺយើងយក default case នេះទៅ execute អញ្ចឹងនៅពេលដែលខ្ញុំ run លើ browser នេះបងប្អូនអញ្ចឹងនេះឃើញថាតម្លៃនៃ demo element របស់ខ្ញុំនេះវាបានទទួលយកនៅតិចមួយគឺ off អញ្ចឹ
Chính bởi mà khi nhóm đâu tầm lại ít nhỉ, tại vì mùi bình. Khi nhóm refresh browser, dừng dừng khởi ta về đại x mà nó mùi cứ bị cho case mùi này. Trên case mùi này cứ tích mà on, hay là sign tính tạo ID, element là miền ID đồng bộ. Chính bởi mà khi nhóm đặt AC, cả vì nắng. Chính vì nắng cho tất cả là default case, mà này là no value found. Đã ra lẹt hàng là khi bỏ dưới miền tập bì đấy, nhà số này mới on up. Tại bởi sân bà call vì số này mình mới viên một châu châu default là khi bỏ dưới cứ no value found. Chính này nó không nên, nên cứ chỉ ưu tiên hoa vì cả bà này là sweep statement bỏ dưới.